ប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមៀសេឡេនស្គីថ្លែងថាអ៊ុយក្រែនប្រឈមមុខនឹងសង្គ្រាមដំណាក់កាលថ្មីជាសង្គ្រាមឈ្លានពានរបស់រុស្ស៊ីពេញទំហំហើយនៅពេលនេះព្រោះតែរុស្ស៊ីក៏ដាក់ផែនការវាយកាន់កាប់តំបន់ដុនបាសនៅភាគខាងកើតអ៊ុយក្រែនផងដែរនៅក្នុងជំនួបមួយជាមួយនឹងមេតបរបស់លោកនៅតំបន់ឃ្លីមលីស៊ីឈ្គីកាលពីថ្ងៃទី3ឧសភាលោកប្រធានាធិបតីវ៉ូឡូឌីមៀសេឡេនស្គីបានថ្លែងថាអ៊ុយក្រែននៅពេលនេះចូលដល់ដំណាក់កាលថ្មីហើយនៅក្នុងសង្គ្រាមឈ្លានពានរបស់សេចក្តីថ្លែងការណ៍របស់លោកសេឡេនស្គីកាលឡើងចំពេលដែលស្ថានភាពកាន់តែអាក្រក់ឡើងអាក្រក់ឡើងនៅលើសមរភូមិលោកគីរីឡូម៉ាដាណាវជាប្រធានអង្គភាពចារកម្មនៃក្រសួងការបរទេសអ៊ុយក្រែនបាននិយាយថាអ៊ុយក្រែនរំពឹងថាការប្រជុំមុខនៃការវាយលុកថ្មីរបស់កងទ័ពរុស្ស៊ីនឹងចាប់ផ្ដើមក្នុងរដូវនេះហើយយ៉ាងយូរនៅដើមរដូវក្តៅខាងមុខនេះជាមួយនឹងការវាយលុកយ៉ាងសម្បើមរបស់កងទ័ពអ៊ុយក្រែនវាយលុកចូលទៅតំបន់នៃភាគកៅប្រទេសដែលរុស្ស៊ីគឺវាមានកម្លាំងមានផែនការឲ្យកងទ័ពរបស់ខ្លួនកំណត់គោលដៅជោគឲ្យបានតំបន់ដុនបាសពីអ៊ុយក្រែននៅអំឡុងខែកក្កដានោះប្រធានអង្គភាពចារកម្មរបស់អ៊ុយក្រែនលោកនេះបានបញ្ជាក់ទៀតថានៅពេលនេះស្ថានភាពសង្គ្រាមនៅក្នុងតំបន់ដុនបាសកាន់តែអាក្រក់ឡើងអាក្រក់ឡើងកាន់តែធ្ងន់ធ្ងរឡើងធ្ងន់ធ្ងរឡើងពីមួយថ្ងៃទៅមួយថ្ងៃដែលរុស្ស៊ីបើកការវាយលុកវាយយ៉ាងខ្លាំងសន្ធឹកលើកងទ័ពអ៊ុយក្រែនដុនបាសគឺជាតំបន់មួយនៅភាគខាងកើតនៃប្រទេសអ៊ុយក្រែនមានព្រំដែនគោកជាប់លវឹងលវើយជាមួយនឹងរុស្ស៊ីតំបន់នេះមានផ្ទៃដីប្រមាណជា 5,300 គីឡូម៉ែត្រក្រឡាមានខេត្តចំនួន2គឺខេត្តលូហាននិងខេត្តដូញែកស្ថិតក្នុងចំណុចតំបន់នេះក្នុងតំបន់នៃខេត្តទាំងពីរនេះរុស្ស៊ីមានផែនការយកឲ្យបានពីអ៊ុយក្រែនតាំងពីឆ្នាំ2014មកនោះនៅពេលដែររុស្ស៊ីបង្កើតកម្លាំងអពកុំនៅក្នុងតំបន់នេះដើម្បីធ្វើការទាមទារនិងធ្វើចលនាកងទ័ពនិងគោលដៅបង្កើតតំបន់នេះក្លាយជាតំបន់សាធារណរដ្ឋមួយចំណុចឲ្យរុស្ស៊ីវិញប៉ុន្តែនៅពីនោះលោកវ៉ូឡូឌីមៀសេឡេនស្គីក៏ដូចជាអតីតប្រធានាធិបតីក្រុយលោកវីកទ័រយ៉ាណាកូវិចគឺលោកពេត្រូប្រេឆេនកូបានបង្កើនកម្លាំងទ័ពដើម្បីវាយលើកម្លាំងពួកឧទាមដែលទីក្រុងមូស្គូគ្រប់គ្រងនោះមិនឲ្យព្យាយាមកាន់កាប់បានទឹកដីនៃតំបន់ភាគខាងកើតនេះទីហើយក៏សង្គ្រាមចេះតែកើតហូរហែរហូតដល់សង្គ្រាមផ្ទុះឡើងពេញទំហឹងជាសង្គ្រាមឈ្លានពានរបស់រុស្ស៊ីនៅថ្ងៃទី24កុម្ភៈឆ្នាំ2022គឺផ្ទុះរមកដល់ពីនេះលោកសេឡេនស្គីបានថ្លែងថាអ្នកឈ្លានពានឥឡូវនេះគេកំពុងតែសម្លឹងទៅរកការវាយពង្រីកទឹកដីពីកងទ័ពអ៊ុយក្រែនហើយគេមានផែនការឲ្យអ៊ុយក្រែនលើកទង់ជ័យសរដើម្បីចោះចាញ់នឹងការឈ្លានពានរបស់គេផងដែរប៉ុន្តែលោកសេឡេនស្គីថ្លែងថារាល់អ្វីៗកំពុងតែទប់ទល់បានហើយនៅពីនេះព្រោះថាស្ថានភាពកងទ័ពចូលដល់ដំណាក់កាលថ្មីនេះគឺកងទ័ពអ៊ុយក្រែនក៏ត្រូវតែវាយការពារទីតាំងរបស់ខ្លួនឲ្យបានខ្លាំងក្លាបំផុតជាមួយនឹងជំនួយយោធារបស់ពួកប្រចាំប្រទេសដែលមកដល់ដៃរបស់កងទ័ពអ៊ុយក្រែនវិញហើយនៅពីនេះយោងតាមសារព័ត៌មាន The Kyiv Independent រុស្ស៊ីទំនងថាខ្លួនគេនឹងយកបានតំបន់ដុនបាសនៅដំណាច់ខែកក្កដាខាងមុខនេះហើយយកតំបន់នេះឲ្យបានដើម្បីតថ្លៃដើម្បីឈានទៅដល់ការបញ្ចប់សង្គ្រាមរបស់ទីក្រុងមូស្គូនេះតែយ៉ាងណាប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមៀសេឡេនស្គីថ្លែងថាអ៊ុយក្រែនសច្ចាឲ្យថាមិនឲ្យដុនបាសធ្លាក់នៅក្នុងដៃរបស់រុស្ស៊ីដាច់ខាតហើយត្រូវតែធ្វើការវាយបកនិងវាយប្រហារទៅលើទីតាំងរបស់កងទ័ពរុស្ស៊ីវិញនៅក្នុងខេត្តដូញែកដែលកំពុងប្រយុទ្ធគ្នាយ៉ាងខ្លាំងនោះគឺនៅភូមិកាស៊ីវយ៉ាជាទីក្រុងមួយនៅក្នុងខេត្តដូញែកនេះវាជាទីក្រុងដែលនៅសល់ចុងក្រោយបំផុតរបស់អ៊ុយក្រែនដែលកាន់កាប់បានពីការវាយលុករបស់កងទ័ពរុស្ស៊ីហើយទីក្រុងជាច្រើនទៀតមានដូចជាទីក្រុងកូស្ទីនទីនីកាទីក្រុងក្រាម៉ាតូសទីក្រុងស្លូវេកនិងទីក្រុងអាឡិចសាន់វ៉ាលីយុកនិងទីក្រុងផ្សេងៗទៀតកំពុងតែស្ថិតនៅក្នុងការប្រយុទ្ធគ្នាយ៉ាងខ្លាំងគឺធនធានបំផុតមានបញ្ជាការកងទ័ពជើងគោករបស់អ៊ុយក្រែនអាឡិចសាន់វ៉ាលីយុកបានថ្លែងថាសង្គ្រាមនៅភាគខាងកើតប្រទេសកាន់តែអាក្រក់ទៅអាក្រក់ទៅនេះលោកឲ្យដឹងថាតំណងរុស្ស៊ីនឹងមានភាពខ្លាំងជាងកងទ័ពអ៊ុយក្រែនប៉ុន្តែមិនប្រកាសថារុស្ស៊ីវាយកបានដុតបាសដោយផែនការរបស់លោកពូទីនដាក់ចុះដែលថាឲ្យកងទ័ពរបស់លោកវាយកតំបន់ដុនបានបាននៅខែកក្កដានោះគឺមិនអាចទៅរួចនោះទេបើតាមមេវិជាការកងទ័ពជើងគោកអ៊ុយក្រែនអដាមសនីអេលិចសង់ប៉ាលឌីយ៉ុកនោះនេះបញ្ជាក់ថាទីក្រុងមូស្គូក៏តំណងវាយផងដែរទៅតំបន់ភាគឥសា
ើនប្រទេសគឺវាលុកតំបន់នេះមានទីក្រុងនៅភាគអេសាននេះមានដូចជាទីក្រុងសាំប៊ីនិងទីក្រុងខាគីវដើម្បីឲ្យអ៊ុយក្រែនពិបាកក្នុងការវាយទប់ទល់ខ្លាំងនៅសមរភូមិភាគខាងកើតប្រទេសក្នុងតំបន់ដុនបាក់នេះវ៉ាឌីមជីសកែនស្គីជាមេបញ្ជាការកងអង្គភាពចារកម្មរបស់អ៊ុយក្រែនក៏អះអាងដូចនេះផងដែរតែលោកបានបញ្ជាក់ថាអ៊ុយក្រែនដឹងច្បាស់ណាស់ថាអ្នកឈ្លានពាននឹងមិនសម្រេចគោលដៅរបស់ខ្លួនបានទីក្នុងកលតិស័កនេះគឺអ្នកឈ្លានពាននឹងអាចជាប់ហង្គក្នុងសង្គ្រាមនេះទៅវិញនោះទីបើអ៊ុយក្រែនរកឃើញចំណុចខ្លាំងចំណុចខ្សោយរបស់កងទ័ពរុស្ស៊ីឃើញហើយនោះប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមៀរ ហ្សេឡែនស្គីថ្លែងថាកងទ័ពអ៊ុយក្រែនចាប់ចំណុចខ្សោយចំណុចខ្លាំងរបស់រុស្ស៊ីបានហើយដែលនៅសល់ពីវេលានៃការដែលអ៊ុយក្រែនសម្រេចបើកការវាយបកវិញតែប៉ុណ្ណោះលោកហ្សេឡែនស្គីថ្លែងថានៅពេលដែលអ៊ុយក្រែនទទួលបានគ្រាប់កាំភ្លើងធំពីពួកបច្ចាំប្រទេសគ្រប់គ្រាន់ទទួលបានគ្រាប់មីស៊ីលរយៈចម្ងាយឆ្ងាយគ្រប់គ្រាន់រហូតទទួលបានប្រព័ន្ធការពារដារកាសបាតយោថ្មីថ្មីទៀតពីពួកបច្ចាំប្រទេសនោះគឺអ៊ុយក្រែននឹងសម្រេចបើកការវាយបកដើម្បីរំដោះទីតាំងរបស់អ៊ុយក្រែនវិញពីដៃរបស់កងទ័ពរុស្ស៊ីប៉ុន្តែអ្វីដែលកំពុងតែចោទសួរនោះនៅពេលដែលលោកពូទីនដាក់ផែនការឲ្យវាយកបានតំបន់ដុនបាសទាំងមូលនោះពីអ៊ុយក្រែននៅដំណាច់ខែកក្កដានោះក៏ត្រូវបានអ្នកជំនាញផ្នែកយោធាមើលមិនឃើញថាទ័ពរុស្ស៊ីអាចវាយឈ្នះកាន់កាប់បានតំបន់ដុនបាសនោះប្រកបដោយសុវត្ថិភាពនោះទីបើវាយឈ្នះបានគឺវាគ្រាន់តែមានរូបភាពថាឈ្នះប៉ុន្តែมันអាចគ្រប់គ្រងដែនដីនេះបាននោះទីអ៊ុយក្រែននឹងបើកការវាយលុកវិញហើយបាញ់គ្រាប់កំភ្លើងធំគ្រាប់មីស៊ីលយ៉ាងជាជ្រុំចូលទៅទីនោះក្នុងស្ថានភាពនេះអ្នកជំនាញមើលឃើញថារុស្ស៊ីក៏កំពុងចុះទុំខ្សោយផងដែរនឹងការប្រើប្រាស់មីស៊ីលរបស់ខ្លួនវាយប្រហារទៅលើទីតាំងនៃកងទ័ពអ៊ុយក្រែននោះទស្សនាវដ្តី Newsweek ចុះផ្សាយថារុស្ស៊ីមានគ្រាប់មីស៊ីលរាប់ពាន់គ្រាប់នៅក្នុងឃ្លាំងស្តុកគ្រាប់របស់ខ្លួនប៉ុន្តែចុងក្រោយនេះរុស្ស៊ីបើកការវាយប្រហារគ្រាប់មីស៊ីលទៅលើទីតាំងនៃទឹកដីអ៊ុយក្រែនប្រមាណជា 3,000 គ្រាប់ទៅហើយចាប់តាំងពីសង្គ្រាមទុះឡើងនៅខែកុម្ភៈឆ្នាំ2022មកនោះសារព័ត៌មានដដែលនេះបានត្រង់សម្ដីមន្ត្រីចារកម្មរបស់អ៊ុយក្រែនក៏ដូចជាត្រង់សម្ដីរបស់ប្រភពចារកម្មពីខាងក្នុងនៃប្រទេសរុស្ស៊ីមកថារុស្ស៊ីនៅពេលនេះដូចជាកំពុងតែខ្សឹកខ្សោយក្នុងការបង្កើនការផលិតគ្រាប់មីស៊ីលរបស់ខ្លួនដែលថារុស្ស៊ីមានគ្រាប់មីស៊ីលដែលមានសក្តានុពលខ្លាំងមានដូចជាគ្រាប់មីស៊ីលប្រភេទលបឿនលឿនជាសម្លេងឈឺខនគឺមានតែ40គ្រាប់ប៉ុណ្ណោះហើយគ្រាប់មីស៊ីលនេះត្រូវបានរុស្ស៊ីបើកការវាយប្រហារខ្លះខ្លះទៅហើយទៅលើទឹកដីនៃប្រទេសអ៊ុយក្រែនរុស្ស៊ីនៅសល់គ្រាប់មីស៊ីលគ្រូសប្រមាណជា400គ្រាប់ទៀតនៅសល់គ្រាប់មីស៊ីលកាលីបគ្រូសប្រមាណជា270គ្រាប់និងគ្រាប់មីស៊ីលប្រភេទបាញ់ទម្លាក់យន្តហោះប្រមាណជា40គ្រាប់ដែលប្រភពចារកម្មរបស់អ៊ុយក្រែនអះអាងប្រាប់សារព័ត៌មាន Army Inform ថាបើនិយាយពីគ្រាប់មីស៊ីលលបឿនលឿនជាងសម្លេងនេះគឺរុស្ស៊ីសឹងតែអស់គ្រាប់មីស៊ីលប្រភេទនេះទៅហើយមានតែ40គ្រាប់ប៉ុណ្ណោះគឺគ្រាប់មីស៊ីល Shukhan លើកលែងតែគ្រាប់មីស៊ីល Kinzer តែប៉ុណ្ណោះដែលរុស្ស៊ីនៅមានរដ្ឋសុក្រពីអនុប្រធានអង្គភាពចារកម្មនៃប្រទេសអ៊ុយក្រែនអាដាមសេនីវ៉ាឌីមប៊ីតស្គីបាននិយាយកាលពីខែមេសាថារុស្ស៊ីប្រហែលជាមានគ្រាប់មីស៊ីលកម្រិតអនុភាពខ្លាំងបំផុត950គ្រាប់ដែលវាអាចរត់បានចម្ងាយ350គីឡូម៉ែត្រប៉ុន្តែលោកថាជាទូទៅរុស្ស៊ីមានគ្រាប់មីស៊ីលប្រមាណជា7,000គ្រាប់តែប៉ុណ្ណោះដែលមាននៅក្នុងឃ្លាំងបច្ចុប្បន្ននេះរបស់រុស្ស៊ីរុស្ស៊ីនៅមុនឆ្នាំ2019ពោលគឺនៅមុនសង្គ្រាមផ្ទុះឡើងនោះរុស្ស៊ីអាចផលិតគ្រាប់មីស៊ីលបានមួយខែតែ10គ្រាប់ប៉ុណ្ណោះឥឡូវនេះរុស្ស៊ីដែលត្រូវបានរៀបការមកថាបានប្រើប្រាស់គ្រាប់មីស៊ីលបាញ់ទៅលើទឹកដីអ៊ុយក្រែនប្រមាណជា3,000គ្រាប់អាដាមសេនីគីរីឡូម៉ាន់ដាណៅជាប្រធានអង្គភាពចារកម្មនៃប្រទេសអ៊ុយក្រែនឲ្យដឹងថាមីស៊ីល Inskyder ជាមីស៊ីលដ៏ខ្លាំងបំផុតរបស់រុស្ស៊ីគឺរុស្ស៊ីនៅសល់តែ34គ្រាប់តែប៉ុណ្ណោះប្រសិនបើតួលេខនេះឆ្លើយតបនឹងការអះអាងរបស់មេដឹកនាំអង្គភាពចារកម្មនៃប្រទេសអ៊ុយក្រែននោះរុស្ស៊ីអាចនឹងពិបាកក្នុងការប្រើប្រាស់មីស៊ីលបាញ់ទៅលើទឹកដីអ៊ុយក្រែនជាថ្មីម្ដងទៀតដែរចារកម្មរបស់អ៊ុយក្រែនអាងថារុស្ស៊ីសរុបទៅនៅសល់គ្រាប់មីស៊ីលនៅក្នុងឃ្លាំងរបស់ខ្លួនប្រមាណជា 1,000 គ្រាប់តែប៉ុណ្ណោះអ៊ុយក្រែនទទួលបានគ្រាប់មីស៊ីលពីចក្រភពអង់គ្លេសនិងសហរដ្ឋអាមេរិកប្រមាណជា 1,700 គ្រាប់ចក្រភពអង់គ្លេសបញ្ជូនគ្រាប់មីស៊ីលស្ទុំសាដូរបស់ខ្លួនដល់ទៅ 1,600 គ្រាប់ទៀតទៅឲ្យអ៊ុយក្រែនអ៊ុយក្រែនទទួលបានគ្រាប់មីស៊ីលអត្តរបស់សហរដ្ឋអាមេរិកពីខែមីនាមកនេះប៉ុន្តែអ៊ុយក្រែនមិនបានបញ្ជាក់ថាខ្លួនគេមានគ្រាប់មីស៊ីលអាតាប់នេះចំនួនប្រមាណ100គ្រាប់នោះទេហើយសហរដ្ឋអាមេរិកក៏មិនបានប្រាប់អំពីចំនួនគ្រាប់មីស៊ីលអាតាប់នេះដែលខ្លួនបានបញ្ជូនទៅឲ្យអ៊ុយក្រែនថាមានប្រមាណ100គ្រាប់ផងនោះទេ
អ្វីដែលសំខាន់នេះគឺថាលោកប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមៀរ ហ្សេឡែនស្គីថ្លែងប្រាប់ពិភពលោកថាវាចូលដល់សង្គ្រាមដំណាក់កាលថ្មីហើយចាប់ពីថ្ងៃនេះតទៅដំណាក់កាលថ្មីនេះលោកប្រមានថាវាជាសង្គ្រាមដែលរុស្ស៊ីប្រើប្រាស់អាវុធធ្ងន់បំផុតតែចុងក្រោយនេះលោកថារុស្ស៊ីក៏មានការបាញ់ប្រហារដោយអាវុធគីមីមកលើកងទ័ពអ៊ុយក្រែនផងដែរដែលច្បាប់សង្គ្រាមមិនឲ្យប្រើប្រាស់អាវុធប្រភេទនេះទេព័ត៌មានទី1បញ្ជាក់ថាមន្ត្រីរបស់ខាងអ៊ុយក្រែននៅបន្តគូបញ្ជាក់អំពីគោលដៅដ៏សំខាន់របស់រុស្ស៊ីសម្រាប់ធ្វើការវាយប្រហារនៅឆ្នាំ2024ហ្នឹងគឺនៅដដែលទេគឺការវាយយកទីតំបន់ Donetsk ហើយនិងតំបន់ Luhansk ឲ្យបានណាអញ្ចឹងបានន័យថាតំបន់ Donetsk និង Luhansk រុស្ស៊ីគ្រប់គ្រងមិនបាន 100% ទេអញ្ចឹងហើយបានជាគោលដៅរបស់រុស្ស៊ីគឺនឹងត្រូវធ្វើយ៉ាងម៉េចវាយកគ្រប់គ្រងតំបន់ពីរហ្នឹងឲ្យបានទាំងស្រុងហើយក៏ជាការមួយដែលរុស្ស៊ីរៀបចំផែនការសម្រាប់ធ្វើប្រតិបត្តិការវាលុកនៅរដូវក្តៅនេះផងដែរ Summer 2024ណានៅរដូវក្តៅហ្នឹងប្រហែលខែទីហ្នឹងចាប់ផ្ដើមប្រតិបត្តិការទ្រង់ទ្រាយធំហើយនេះគឺជាអ្វីដែលរុស្ស៊ីត្រៀមជាច្រើនមកហើយហើយអ៊ុយក្រែនក៏បានដឹងដែរអញ្ចឹងហើយបានជាសហរដ្ឋអាមេរិករួចរះក្នុងការផ្ដល់ជំនួយទៅខាងប្រទេសអ៊ុយក្រែនដូច្នេះតែជំនួយនឹងស្ថានភាពមិនមកដល់ពេលណាហើយនៅពេលនេះឥឡូវខ្ញុំចូលដល់ជំនួយនឹងតែម្ដងឥឡូវនេះជាដំណឹងមួយថ្មីទើបតែចេញផ្សាយការផ្ដល់ជំនួយដំបូង delivery first delivery នៃជំនួយដែលអាមេរិកទើបតែផ្ដល់ឡើងវិញគឺតាមសេចក្តីរាយការណ៍មកបានទៅដល់ប្រទេសអ៊ុយក្រែនហើយណាបានទៅដល់ប្រទេសអ៊ុយក្រែននៅដើមសប្ដាហ៍នេះនៅដើមសប្ដាហ៍នេះគឺបានកាលពីថ្ងៃច័ន្ទថ្ងៃអង្គារណាបាទអញ្ចឹងបានន័យថាជំនួយដំបូងរបស់សហរដ្ឋអាមេរិកដែលផ្ដល់ឡើងវិញបានទៅដល់ប្រទេសអ៊ុយក្រែនហើយនៅដើមសប្ដាហ៍នេះហើយអញ្ចឹងបានទៅដល់អ៊ុយក្រែនក៏ប៉ុន្តែការដែលអាវុធទាំងអស់នោះអាចនឹងទៅដល់សមរភូមិមក arrive in the front line នឹងគឺអាចនៅ several additional weeks អញ្ចឹងបានន័យថាក្នុងរយៈពេលប្រហែលសប្តាហ៍ទៀតឯណោះទើបជំនួយនេះនឹងទៅដល់សមរភូមិមកអញ្ចឹងជាការពិតដែលរុស្ស៊ីមានព្រៀបពេលបច្ចុប្បន្នហើយរលទៅមុខជាបណ្ដាបណ្ដាដោយសារតែអ៊ុយក្រែនគាត់មិនសមក្រមអញ្ចឹងអ៊ុយក្រែនអាចនឹងរងការខូចខាតឬក៏ដកថយនឹងនៅក្នុងរយៈពេលជាច្រើនសប្តាហ៍ទៀតអាចនឹងរុស្ស៊ីសង្គ្រប់ពេលនឹងក៏មានដែរពីព្រោះអីអាវុធទៅដល់មែនប៉ុន្តែចំណែកនៅសមរភូមិមកអត់ទាន់ទៅដល់នៅឡើយទេអញ្ចឹងការបែងចែកមិនទាន់បាននៅឡើយណាចឹងឥឡូវខ្ញុំសូមចែករំលែកកន្លែងនឹងតែម្ដងកន្លែងនឹងតែម្ដងគឺមានរឿងល្អច្រើនរឿងល្អច្រើនណាគឺបើយោងតាមកាសែត The New York Times ដែលនៅសហរដ្ឋអាមេរិកបានរាយការណ៍កាលពីថ្ងៃទី3ថ្ងៃម្សិលមិញថាជំនួយដំបូងរបស់សហរដ្ឋអាមេរិកដែលមានអីខ្លះដែលផ្ញើដែលបញ្ជូនទៅនោះមានក្របរ៉ុកកែតប្រឆាំងនឹងរ៉ក្រោះបញ្ជូនទៅមានកាក្របបាញ់រ៉ក្រោះមានមីស៊ីលក៏ផ្ញើទៅដែរក៏បញ្ជូនទៅដែរហើយនឹងក៏មានក្របផ្លោង155មីលីម៉ែត្រផងដែរណាក្របអាទិលរីខ្មែរហៅថា